ក្រោយត្រូវរូវគ្នាជាមួយភរិយាវិញលោកញ៉ែមសំអូនធ្វើដំណើរជុំគ្រួសារទៅក្រាបសំពះឪពុកម្ដាយក្មេកដល់ប្រទេសអូស្ត្រាលីមហាជនអ្នកតាមដានរបស់តារាចម្រៀងញ៉ែមសំអូនបានជ្រាបពីរឿងរ៉ាវគ្រួសាររបស់លោកហើយដែលមួយរយៈកន្លងទៅលោកនិងអតីតភរិយាយ៉ាន់លីនដាក៏បានវិលត្រូវរូវគ្នាជាថ្មីជួបជុំគ្រួសារនិងកូនកូនយ៉ាងកក់ក្ដៅក្រោយពីចែកផ្លូវដើររៀងខ្លួនអស់រយៈពេល9ឆ្នាំមកពិតណាស់បន្ទាប់ពីបង្ហាញជាសាធារណៈឲ្យដឹងថាប្តីប្រពន្ធមួយគូនេះបានវិលផ្សះផ្សាគ្នាវិញក៏តែងតែឃើញសកម្មភាពជាច្រើនរវាងលោកញ៉ែមសំអូននិងភរិយាព្រមទាំងកូនស្រីបណ្ដោចិត្តរបស់អ្នកទាំងពីរដើរជុំគ្រួសារវិញយ៉ាងមានក្តីសុខនិងកក់ក្តៅខ្លាំងលើសពីនេះថ្មីៗកន្លងទៅក្រោយជួបជុំគ្រួសារវិញបានមួយរយៈក៏បានឃើញលោកញ៉ែមសំអូននិងភរិយាព្រមទាំងកូនស្រីបានធ្វើដំណើររួមគ្នាជាលក្ខណៈគ្រួសារទៅលេងផ្ទះឯទឹកដីអូស្ត្រាលីទៀតផងអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ទៀតខណៈទៅដល់ទឹកដីអូស្ត្រាលីផ្ទះរបស់អ្នកនាងយ៉ាន់លីដាក៏បានឃើញលោកញ៉ែមសំអូនបានបង្ហាញសកម្មភាពគោរពចំពោះលោកឪពុកអ្នកម្ដាយក្មេកពលគឺឪពុកម្ដាយបង្កើតរបស់អ្នកនាងយ៉ាន់លីដាដោយបានលុតជង្គង់សំពះបង្ហាញក្តីគោរពដល់ប្របីក្នុងនាមជាកូនប្រសាជាមួយគ្នានោះលោកញ៉ែមសំអូនក៏បានរៀបរាប់ភ្ជាប់ជាមួយនឹងរូបភាពថាតុងវើនេះជាវិន័យគ្រូសាររបស់ខ្ញុំហើយខ្ញុំតែងតែបង្រៀនកូនរបស់ខ្ញុំឲ្យប្រកាន់ភ្ជាប់នៅវិន័យនេះរហូតមកពាក្យពេចន៍ដែលខ្ញុំតែងតែប្រដៅកូនខ្ញុំថាជីវិតដែលស្គាល់គុណបននឹងទោសគឺជីវិតរស់នៅគុណតម្លៃថ្លៃរហូតមិនអាចចោះធូរបានឡើយសូមអនុមោទនារាត្រីថ្ងៃឧបោទសិលងាកទៅកាន់អ្នកនាងយ៉ាន់លីនដាវិញក៏បានបង្ហោះវីដេអូលោកញ៉ែមសំអូនទៅក្រាបសំពះឪពុកម្ដាយបង្កើតរបស់ខ្លួនហើយរៀបរាប់បែបនេះថាកំហុសកើតឡើងព្រោះយើងមិនល្អឥតចោះគ្មានអ្នកណាម្នាក់ល្អឥតខ្ចោះនោះទេរួមទាំងខ្លួនខ្ញុំផងដែរប៉ុន្តែអ្វីសំខាន់និងអ្វីដែលសំខាន់បំផុតនោះគឺយើងទទួលស្គាល់កំហុសរបស់យើងទទួលខុសត្រូវរៀនពីពួកគេនិងកែតម្រូវពួកគេ9ឆ្នាំកន្លងផុតទៅយើងមានភាពចាស់ទុំនឹងរីកចម្រើនពីឧបសគ្គជាច្រើនដែលដាក់នៅចំពោះមុខយើងប៉ុន្តែការផ្ដោតសំខាន់របស់យើងឥឡូវនេះគឺសន្តិភាពសម្រាប់ជាប្រយោជន៍ដល់គ្រួសារតូចមួយរបស់យើងដែលជាកូនស្រីដ៏មានតម្លៃរបស់យើងវ៉ារ៉ូនីកាទោះបីខ្ញុំរស់នៅក្រៅប្រទេសមិនអាចមានឬសរសេរជាភាសាខ្មែរបានប៉ុន្តែខ្ញុំមិនដែលភ្លេចឬគល់នឹងអត្តសញ្ញាណពិតរបស់ខ្ញុំជាស្ត្រីខ្មែរនោះទេដូច្នេះការគោរពចាស់ទុំតែងតែជាមូលដ្ឋានគ្រឹះនៃវប្បធម៌របស់យើងសូមអរគុណចំពោះការគោរពចំពោះឪពុកម្ដាយរបស់ខ្ញុំដែលបានស៊ូទ្រាំជាច្រើនរួចទៅហើយដោយសារតែស្ថានភាពរបស់យើងសូមជ្រើសរើសរស់នៅដោយសុខសាន្តនិងសុខដុមរមនាដោយក្តីស្រឡាញ់និងគោរពរាប់អានគ្នាទៅវិញទៅមកចាប់ពីថ្ងៃនេះតទៅ